ចាសសូមជម្រាបសួរនេះខ្ញុំចង់ចង់លក្ខណៈសូមជូនចម្រៀងមួយបទដែលមានចំណងជើងថារំវង់ចូលឆ្នាំថ្មីដូច្នេះសូមអញ្ជើញទេសនាដូចតទៅ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn